សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីវិធីធ្វើដំណាប់សបកក្រូចខ្វិចជាដំបូងយើងត្រូវបកសបកក្រូចចេញហើយក្រូចនេះខ្ញុំប្រើក្រូចចំនួន4ផ្លែបន្ទាប់ពីបកសំបកក្រូចហើយយើងយកវាមកច្របាច់ឲ្យចេញទឹកពីក្នុងសំបករួចយកកំបិតមកជាយកសាច់ទៅក្នុងសំបកក្រូចនឹងចេញរួចហើយកាត់ជាចំណិតតូចៗឬក៏បងប្អូនអាចកាត់ទំហំប៉ុណ្ណាក៏បានដែរតាមតែបងប្អូនចង់បានបន្តមកទៀតចាក់អំបិលនិងទឹកចូលរួចហើយត្រាំសំបកក្រូចនេះរយៈពេល1ម៉ោងបន្ទាប់ពីត្រាំសំបកក្រូចរួចហើយយើងស្រង់វាចេញយកទៅស្ងោរនៅក្នុងទឹកដែលដាំពុះនឹងរយៈពេល2នាទីរួចហើយស្រង់ឡើងបន្ទាប់ពីស្ងោរសំបកក្រូចបាន2នាទីហើយត្រូវដាំទឹកថ្មីនិងស្ងោរសំបកក្រូចរយៈពេល2នាទីទៀតបន្ទាប់មកលាងទឹកនិងទុកឲ្យស្រក់ទឹកបន្តិចសិនហើយបន្ទាប់ពីសំបកក្រូចរាងស្ងួតទឹកបន្តិចហើយយើងយកវាមកលាយជាមួយនឹងស្ករសហើយនឹងទឹកឃ្មុំហើយតែឃ្មុំនេះបើបងប្អូនអត់មានមិនបាច់ដាក់ក៏បានដែររួចហើយច្របល់ចូលគ្នាជាមួយនឹងសំបកក្រូចឲ្យសព្វហើយនេះគឺជាទឹកឃ្មុំដែលខ្ញុំតែងតែប្រើសម្រាប់ធ្វើនំផ្សេងៗនិងធ្វើដំណាប់នេះវាមានរសជាតិនិងក្លិនស្រដៀងទៅនឹងទឹកឃ្មុំខ្មែរយើងមែនទែនហើយតម្លៃរបស់វាវិញគឺម្ដបនេះ1លីត្រប្រហែលជាជាង30,000នឹងអាចរកទិញបានតាមផ្សារទំនើបនានាបន្ទាប់ពីផ្អាប់សំបកក្រូចរួចយើងយកវាចាក់ចូលទៅក្នុងកូនឆ្នាំងមួយរួចហើយដាក់អំបិលជាមួយនឹងទឹកក្រូចចូលនិងច្របល់ចូលគ្នាឲ្យសព្វ
រួចហើយដាំវាឲ្យពុះនិងរំងាស់រហូតទាល់តែទឹកក្រូចនឹងរីងជិតអស់នៅពេលដែលទឹករីងជិតអស់យើងចាក់ទឹកចូលតែកុំចាក់ច្រើនពេកចាក់ត្រឹមតែលិចក្រូចបានហើយរួចហើយរងាស់រហូតទាល់តែទឹកនឹងរីងជិតអស់ម្ដងទៀតនឹងចាក់ទឹកដែលនៅសល់ចូលបន្ទាប់មករងាស់រហូតទាល់តែអស់ទឹកតែម្ដងគឺបានន័យថាទឹក300មីលីលីត្រនេះត្រូវចាក់ចូលរងាស់2ដងនៅពេលដែលរងាស់សំបកក្រូចរួចហើយយើងយកវាមកសណ្ដើនៅលើកញ្ច្រែងរួចហើយទុកឲ្យវាស្ងួតទឹកឬក៏ដាក់វានៅលើដែកបែបនេះរួចយកទៅដុតក្នុងកម្ដៅ90អង្សារយៈពេលប្រហែលជា1ម៉ោងទៅ2ម៉ោងសំបកក្រូចទាំងនេះនឹងស្ងួតហើយបន្ទាប់ពីសំបកក្រូចបានស្ងួតហើយយកវាមកជ្រលក់នៅក្នុងស្ករដំណប់សំបកក្រូចរបស់យើងបានរួចរាល់សង្ឃឹមថាបងប្អូននឹងចូលចិត្តវីដេអូនេះសូមចុច Subscribe និងចុចរូបកណ្ដឹងដើម្បីបានទទួលវីដេអូបន្តទៀតសូមអរគុណ។